ព្រះអង្គប្រកនេះសាងពី147ហ្នឹងហើយសត100%ហ្នឹងខ្នាតបតោមនេះនឹងពួនកងោកនេះក្រងហើយហើយខាងប្រក់នេះសាងពី147ហ្នឹងហើយសត100%ហ្នឹងខ្នាតបតោមនេះនឹងពួនកងោកនេះក្រងហើយហើយ